ចឹងកន្លែងត្រង់ហ្នឹងគឺវិធីដែលសម្រាប់រូបជាកតរៈកតមាដែលនៅក្នុងសូត្រយើងសិក្សាម្សិលមិញហ្នឹងគឺជារូបដោយត្រង់របស់បទនាមបទហើយក៏ប៉ុន្តែរូបដែលលោកអនុញ្ញាតឲ្យជាអេបានខ្លះហ្នឹងវាជាប់តាក់ទងមកអំពីជាតិរបស់វាពីដើមមកហ្នឹងគឺសព្វនាមតើបាននេះចឹងអាអេហ្នឹងគឺជាវិធីរបស់សព្វនាមហ្នឹងឯងណាប៉ុន្តែដល់ឥឡូវនេះបានន័យថាចាក់សັບដែលពោលអនុញ្ញាតអំពីសោតខាងដើមហ្នឹងគឺវាបានខ្លះប៉ុន្តែតាកទួងនឹងសោតមួយនោះព្រះអង្គរៀនអក្សាតព្រឹកម្សិលមិញព្រះអង្គនិយាយមួយលោកគ្រូសោតស្អីគេចុះវិផត់ខាងចុងចុះបច្ច័យខាងចុងធាតុនឹងលឹងអាធាតុទលឹងកេហិបរាបច្ចយាណាបរាស័ព្ទហ្នឹងអ្នកពោលចេញមកថាសូមបីតែការចោះនឹងការអទេសវិផត្តដតីហ្នឹងក៏មានខ្លះដោយបរាស័ព្ទក្នុងសូត្រហ្នឹងណាដែលវាចេញមកតាមវិធីដតីដតីដែលអនុញ្ញាតឲ្យរូបដតីអញ្ចឹងវាជាប់តាក់ទងមកពីហ្នឹងមកអញ្ចឹងទៅជារូបហ្នឹងវាអាចទៅបានខ្លះណាបើមិនអញ្ចឹងទេរូបទាំងអស់ហ្នឹងវាមិនទៅបានដោយទូទៅទេណាហើយមួយទៀតដោយសារតែចាក់សັບនៅក្នុងសូត្រដែលយើងសិក្សាហើយហ្នឹងគឺអនុញ្ញាតឲ្យយើងនឹងឯងពោលចំពោះសັບពុខ្លះអញ្ចឹងមកដល់កន្លែងនេះគឺជាវិធីរបស់ពពៈសັບឧត្តរៈសັບតេខិណៈសັບណាអញ្ចឹងតបីសັບទាំងអស់នេះជាតិមានជាតិ2ជាតិជានាមផងជាតិជាសព្វនាមផងអញ្ចឹងពេលដែលត្រូវទៅយកទៅប្រើហ្នឹងពេលដែលត្រូវយកមកប្រកបប្រើហ្នឹងអាចារ្យលោកបដិសេធវិធីជាអេវិធីជាសង្ឃវិធីជាសាណាំងហ្នឹងគឺបដិសេធចោលទោះបីក្នុងឋានៈជាទវន្តៈសមាសក៏ដោយអញ្ចឹងព្រះអង្គឃើញពពោពពាពពាំងពពាហ្នឹងណារូបហ្នឹងណាអញ្ចឹងបានន័យថាសព្វនាមដែលពោខាងក្រោយនេះគឺបដិសេធការប្រកបវិបត្តិដែលជាវិធីរបស់សព្វៈសព្វនាមតើបានណាណាអញ្ចឹងមានតែវិភពប្រមាណមានតែវិភព3ទេស្មងវិភព3ទៀតស្មាអាហ្នឹងអាហ្នឹងបដិសេធដាច់ខាតតែតាំងពីដើមមកនោះអាហ្នឹងស្មាជាអាហ្នឹងហើយស័កចតុភ័យជាអាយៈហ្នឹងអាហ្នឹងវាបដិសេធពីដើមហើយស្មងជាអេអាហ្នឹងគឺដាច់ខាតហើយណាប៉ុន្តែចូលនិរុត្តិថាមានខ្លះណាអាហ្នឹងលោកគ្រូបញ្យល់តាំងពីដើមអើយវិធីរបស់សព្វនាមប៉ុន្តែវិធីនេះគឺនិយាយតែយកព្រះអង្គកាន់យកតែយកវិផត់ណាក់វិផត់ហើយស្ពឹកវិផត់មកបានតាន់បានអញ្ចឹងព្រះអង្គសង្កេតតែប៉ុណ្្នឹងទៅឃើញចំពោះសัพท์ដែលជាពពៈឧត្តរៈអីហ្នឹងដែលធ្វើជាទ្វន្តៈសមាសអញ្ចឹងព្រះអង្គផននិមន្តអាននាញញ៉ាំងសព្វនាមិកាំងអានវាលើលោកគ្រូណា
បទថាសពនាមតោចាក់សពនាមនិងបទថាទ្វន្តតថាដែលតាំងនៅក្នុងទ្វន្តសមាសរមែងប្រព្រឹត្តទៅក្នុងសូត្រនេះថាញ្ញញ្ញសពនាមិកំសពនាមិកំរីវិធីដែលប្រកបហើយក្នុងសពនាមអញ្ញងដតីយោវេចនសៈរបស់យោវិភេទប្រសៈខាងចុងសពនាមតោចាក់សពនាមទ្វន្តតថាដែលតាំងនៅក្នុងទ្វន្តសមាសអ្នកហោតិរមែងមិនមានសូត្រនេះមាន3បទគឺអ្នក1បទអញ្ញង1បទនឹងសពនាមិកាំង1បទដោយការចែកបទដែលមានវិភិតជាទីបំផុតបទថាអ្នកជានិសេធនដ្ឋនតេសៈបទថាអញ្ញង្គជាវិសេសនតេសៈនិងបទថាសពនាមិកាំងជាការិនតេសៈពាក្យថាសពនាមិកាំងប្រែថាវិធីដែលប្រកបហើយក្នុងសពនាមដូចវិក្ខថាសពនាមមេសុនិយុតੰសពនាមិកាំងវិធីដែលប្រកបហើយក្នុងសពនាមអសັບទាំងឡាយឈ្មោះថាសពនាមិកៈសពនាមមៈនិងឯកៈក្នុងនិយុតតថាម្យ៉ាងទៀតពាក្យថាសពនាមិកៈប្រែថាវិធីដែលតាំងនៅក្នុងសពនាមដូចវិក្ខថាសពនាមមេសុសន្និធានังសពនាមិកំវិធីដែលតាំងនៅក្នុងវិធីដែលតាំងនៅក្នុងសពនាមទាំងឡាយឈ្មោះថាសពនាមិកៈសពនាមមៈនិងឯកៈក្នុងសន្និធានអ្នកតថាសន្និធានតថាសូត្រនេះជាវិធីសូត្រពោលដោយនិសេធនវិធីគឺហាមនៅវិធីដតីទៀតរបស់សពនាមដែលតាំងនៅខាងចុងសពនាមក្នុងឋានៈជាទ្វន្តសមាសរមែងមិនមានវាតែការអទេសៈយោវិភិតជាអេម្យ៉ាងទៀតសំបីវិធីអទេសៈស្មឹងវិភិតជាសੰងនិងណੰងវិភិតជាសានੰងរមែងមិនមានដូចឧទាហរណ៍ថាពុពៀបារាណੰងនៃទិសខាងកើតនិងទិសខាងលិចទាំងឡាយបពតរាណੰងនៃទិសខាងកើតនិងទិសខាងជើងទាំងឡាយអធិរុត្តរាណੰងនៃទិសខាងក្រមនិងទិសខាងលើទាំងឡាយអ្នកសិក្សាក្បីជ្រាបថាសពនាមដែលជាទ្វន្តសមាសលោកអនុញ្ញាតឲ្យអទេសៈយោវិភិតជាអេបានខ្លះតែប៉ុណ្ណោះដោយសូត្រថាទ្វន្តថាវាប៉ុន្តែលោកមិនអនុញ្ញាតឲ្យអទេសៈណੰងវិភិតជាសានੰងតាមសូត្រដោយសូត្រថាសពិតោណੰងសង្សាណੰងតែបានពោលហើយនោះទេម្យ៉ាងទៀតវិធីដែលក្បីធ្វើរបស់សពនាមដតីទៀតរមែងមានសំបីក្នុងតតិយាតពរិស័កសមាសដោយវិន័យធិការៈយោគៈវិភាកថាញ្ញញ្ញងសពនាមិកំដោយឧទាហរណ៍ថាមាសៈពពាយៈដល់នៃក្នុងស្ត្រីអ្នកមុនដោយខែមាសៈពពាណੰងដល់នៃបរោះស្ត្រីត្រកូលអ្នកមុនដោយខែទាំងឡាយកណាឥឡូវនេះអង្គបានឃើញអត្តវត្តមេរៀនយើងក្នុងនេះបើព្រះអង្គយល់ពាក្យអញ្ញាំងស្រួលអញ្ញាំងនេះវាពោលសម្ដៅដល់អ្នកណាពោលសម្ដៅបដិសេធបានន័យថាជាអបាទានជាមួយនឹងសព្វនាមដែលពោលហើយខាងដើមដូចជាកតរៈកតមៈអញ្ញតមៈតរៈដែលពោលហើយក្នុងខាងដើមបានន័យថាជាអបាទានអ្នកត្រូវវាសព្វប្រមាណនោះប៉ុន្តែសព្វដែលនៅសល់ដោយជាពពតរៈអធិរុតរៈដែលក្នុងខណៈត្រូវធ្វើជាទ្វន្តសមាសហើយគឺវាត្រូវកាន់យកអញ្ញសัพท์ហ្នឹងត្រូវកាន់យកអញ្ចឹងវាសັບដែលពោលហើយក្នុងសូត្រខាងដើមនឹងចេញអញ្ចឹងអញ្ញសัพท์ហ្នឹងវាសັບមួយហើយនឹងកាន់យកសັບមួយណាអញ្ចឹងពេលព្រះអង្គចំណុចចុចចំណាំត្រង់អញ្ញសัพท์ហ្នឹងទៅដែលលោកគ្រូសាបយល់អញ្ញសัพท์
សេសៈសັບអីហ្នឹងវាមានអត្តអបាទានដោយជាតិរបស់វាមកហ្នឹងគឺព្រះអង្គយល់ចំណុចហ្នឹងហើយណាឥឡូវនិមន្តបន្តទៅទៀតបន្តអំពីព្រះអាចារ្យលោកសំដែងសោតវិធីបដិសេធនៅការអទេសៈណានៅការអទេសៈដែលជាវិធីរបស់វិភពដតីអើដែលជាវិធីដតីទៀតរបស់សព្វនាមដែលនៅខាងចុងចាក់ធ្វន្តៈសមាសអញ្ចឹងប្រហែលដូច្នោះព្រះអាចារ្យក៏នឹងនាំយកសោតថានាញញសព្វនាមិកាំងហ្នឹងដែលប្រែថាវិធីដតីទៀតរបស់សព្វនាមហ្នឹងរមែងមិនមានឲ្យមកប្រកបប្រើក្នុងសោតថាពហុមហិច្ចៈនៅក្នុងនេះអឺគួរឆ្ងល់ពីក្នុងខាងដើមព្រះអាចារ្យនាមបត់ដែលប្រកបដោយបញ្ចមីវិភពយកមកប្រើឥឡូវនេះព្រះអាចារ្យលោកដោកន្លែងនេះគូតដាក់ថាពហុមហិស្មាអញ្ចឹងទៅណាឬក៏ពហុមហិស្មាណាប្រពហុមហិស្មាពហុមហិយាអីក៏ដាក់ទៅហ្នឹងប៉ុន្តែមិនគូបន្តប្រើស្មឹងវិភ័តប្រើស្មឹងវិភ័តទៅវិញមិនក៏មិនប្រើបញ្ចមីវិភ័តដោយសោតខាងដើមណាហើយបើមិនអញ្ចឹងទេធ្វើពហុមហិស័ព្ទនេះឯងឲ្យទៅជាអត្ថិលឹងទៅទៅជាពហុមហិស្មាចាក់អីចឹងទៅឬក៏ពហុមហិតោអីចឹងទៅណាដាក់បញ្ចមីដោយសោតថាធន់តបថាវាអីចឹងទៅណាដាក់បញ្ចមីដោយគ្នាអញ្ចឹងម្ដងលោកដោវិភ័តទៀតណាណាដោវិភ័តតាមពិតគូតែប្រើសັບដដែលມັນស្រួលណាប្រើវិភ័តដោយសັບមុនស្រួលចំណាំកណានៅក្នុងនេះគឺកាលណាបណ្ដំសោតថានាញញសព្វនាមិកាំងឲ្យប្រកបនៅក្នុងសោតទី210នេះធ្វើឲ្យសោត210នេះមានអត្ថាសັບវិធីវិធីដែលប្រកបប្រើក្នុងសព្វនាមដតីរមែងមិនមានក្នុងពហុពហិសមាសផងដែរឬក៏ពហុពហិសមាសខ្លះណានៅក្នុងនេះព្រះអង្គគ្រប់ព្រះអង្គក៏កាប់បីជ្រាបថាសោតនេះមាន2បទពហុពហិនេះគឺជាវិសយាធរៈសត្តមិនិទេសៈគឺជាបទដែលសំដែងដោយសត្តមីវិភពប្រើនៅក្នុងអត្តអធិរៈដែលជាទីតាំងនៃអានៃវិសយីគឺវត្ថុដែលមានទីតាំងអញ្ចឹងគឺសព្វនាមទាំងឡាយជាវិសយីដែលត្រូវនាំយកមកប្រើក្នុងពហុពហិសមាសនៅក្នុងហ្នឹងគឺលោកប្រាប់ថាវិធីដតីទៀតរបស់សព្វនាមហ្នឹងមិនត្រូវឲ្យប្រើក្នុងពហុពហិសមាសទេនៅក្នុងកន្លែងនេះព្រះអង្គគ្រប់ព្រះអង្គគឺត្រូវកាត់បីជ្រាបចាក់សព្ទចាក់សព្ទនេះតាមពិតយើងត្រូវប្រែថាមែនពិតណាត្រូវប្រែថាមែនពិតព្រោះជាអវធារណៈប៉ុន្តែពេលណាដែលចាក់សັບប្រើជាសន្និដ្ឋានាវធារណៈចាំព្រះអង្គប្រែថាមែនពិតឬក៏តែប៉ុណ្ណោះតែក្នុងនេះលោកគ្រូឲ្យជានិវត្តាបណវធារណៈនិទេសៈគឺជាបទដែលសំដែងហាមឃាត់នៅការប្រព្រឹត្តទៅរបស់សព្វនាមពុខ្លះបានន័យថាវិធីរបស់សព្វនាមពុខ្លះ
មិនមែនទូទៅទាំងអស់ទេអញ្ចឹងនៅក្នុងនេះគឺសព្វនាមខ្លះប្រើវិធីនឹងបានសព្វនាមខ្លះប្រើវិធីនឹងបានព្រោះប្រុសមិនហាមខិតគ្រប់សព្វនាមទូទៅបើសិនណាជាប្រែមែនពិតឬក៏ប៉ុណ្ណោះគឺបានន័យថាវិធីទាំងឡាយរបស់សព្វនាមក្នុងពហុភេទសមាសហ្នឹងគឺប្រើបានណាប្រើបានដល់ពេលអញ្ចឹងទៅក្រៅអំពីពុព្វស័ព្ទក្រៅអំពីតក្ខិណស័ព្ទក្រៅអំពីឧត្តរស័ព្ទសូម្បីតែកត្តមៈស័ព្ទអីជាដើមដែលត្រូវយកមកប្រើគឺយើងប្រើវិធីរបស់សព្វនាមបានណាអញ្ចឹងទៅបានជាប្រែថាខ្លះដើម្បីឲ្យស្រួលណាឲ្យស្រួលយល់នៅក្នុងវិធីរបស់សូត្រនេះគឺជាវិធីសូត្រពោលដោយនិសេធនវិធីដែរគឺបានន័យថាវិធីដតីទៀតដែលជាវិធីរបស់សព្វនាមគឺអាចប្រើក្នុងពហុបហេតសមាសខ្លះណានៅក្នុងពហុបហេតសមាសខ្លះនេះព្រះអង្គក៏បីជ្រាបសំបីតែវិធីផ្លាស់សវិភ័ណ្ឌសវិភ័ណ្ឌស្មឹងវិភ័ណ្ឌហើយនិងណាំងវិភ័ណ្ឌវិភ័ណ្ឌ3ហ្នឹងគឺព្រះអង្គមិនចាំបាច់ត្រូវការប្រើអាហ្នឹងគឺមិនប្រើយ៉ាងពិតប្រកបណាគឺជានិវត្តាបណៈវៈធារណៈពិតប្រកបហើយប៉ុន្តែវិភ័ណ្ឌទាំងអស់ហ្នឹងជាវិធីរបស់សព្វនាមដែរសូម្បីតែយោវិភ័ណ្ឌដែលអទេសៈជាអេក៏ជាវិធីរបស់សព្វនាមប៉ុន្តែហាមទាំងអស់មិនបានប្រហាមចំពោះវិភ័ណ្ឌខ្លះដែលមិនអាចប្រើតាមវិធីរបស់សព្វនាមប៉ុន្តែចំពោះយោហ្នឹងគឺអាចបានចំពោះសព្វនាមពុខ្លះណាហ្នឹងដូចបានមកហើយប៉ុន្តែក្រៅអំពីយោវិភ័ណ្ឌគឺមិនអាចប្រើបានទេអនុញ្ញាតឲ្យប្រើដោយវិធីរបស់សត្វធនាមទូទៅណាវិធីរបស់សត្វធនាមទូទៅអញ្ចឹងព្រះអង្គគ្រប់ព្រះអង្គក៏កាប់បីសង្កេតរូបឧទាហរណ៍នេះដូចជាពយៈពពាយៈកន្លែងនេះព្រះអង្គឃើញរូបឧទាហរណ៍នេះលោកគ្រូដាក់នៃប្រកេន3ប្ររូបពយៈពពាយៈហ្នឹងកាទេសៈជាអយៈហ្នឹងគឺវាមានដល់ទៅ3 4 5វិភ័ណ្ឌណាប៉ុន្តែលោកគ្រូដាក់ប៉ុណ្ណឹងណាគឺប្រែថាដល់ស្ត្រីអ្នកធ្លាប់មានគេស្រឡាញ់ឬក៏នៃស្ត្រីដែលជាអ្នកធ្លាប់មានគេស្រឡាញ់ឬក៏ក្នុងស្ត្រីដែលជាអ្នកធ្លាប់មានគេស្រឡាញ់ណាអញ្ចឹងបងមើលនៅក្នុងឧទាហរណ៍នេះណាសັບហ្នឹងគឺជាសັບដែលសម្រាប់រូបមកអំពីពហុបហេតសមាសហើយណាអញ្ចឹងនៅក្នុងសូត្រនេះអត្តន័យដោយចំពោះតែម្ដងព្រះអង្គគ្រប់ព្រះអង្គគឺលោកបដិសេធនៅការអទេសៈរូបរបស់វិភ័ណ្ឌហ្នឹងដែលប្រព្រឹត្តទៅដោយនាមស័ព្ទដែលជាវិធីរបស់សម្បនាមប៉ុន្តែប្រើវិធីរបស់នាមស័ព្ទធម្មតាវិញណាឬក៏វិធីរបស់សទ្ធនាមវិញប៉ុន្តែចំពោះការអទេសៈយោវិភ័ណ្ឌជាអេដែលជាវិធីរបស់សព្វនាមហ្នឹងគឺប្រព្រឹត្តទៅបានចំពោះសោតចំពោះសព្វនាមខ្លះហើយសព្វនាមខ្លះទៀតគឺមិនអនុញ្ញាតណាអញ្ចឹងព្រះអង្គផានអានមេរៀនសិនព្រះអង្គសង្កេតមេរៀនសិនដើម្បីឲ្យយល់ច្បាស់ណាខ្លាញ់នេះព្រះអង្គចាស់ព្រះអង្គគ្រប់ព្រះអង្គពេលឲ្យចុចចំណុចអានអត្ថបទហ្នឹងឲ្យរើសវាយកទុកសរសេរទុកច្បាស់ហើយណាចឹងនិមន្តអាន
សូត្រថាញ្ញញ្ញសពនាមិកังវិធីរបស់សពនាមដតៃរមែងមិនមានរមែងប្រព្រឹត្តទៅក្នុងសូត្រនេះថាពហុពីហេមហេចៈសពនាមិកังរីវិធីដែលប្រកបហើយក្នុងសពនាមអញ្ញញ្ញដតៃអ្នកហោតេរមែងមិនមានពហុពីហេមហេចៈក្នុងពហុពីហេសមាខ្លះសូត្រនេះមាន2បទគឺពហុពីហេមហេ1បទនិងចៈ1បទដោយការចែកបទដែលមានវិភិតជាទីបំផុតបទថាពហុពីហេមហេជាវិសយាធិរៈសតមិនទេសៈនិងបទថាចៈជានិវត្តាបណាវៈធរណៈនទេសៈសូត្រនេះជាវិធីសូត្រពោលដោយនិសេធនវិធីគឺវិធីរតីដែលជាវិធីរបស់សពនាមមិនប្រើក្នុងពហុពីហេសមាខ្លះអ្នកសិក្សាកបីជ្រាបក្នុងពហុពីហេសមាវិធីសពនាមមានការទេសៈសវិភិតជាសានិងស្មឹងវិភិតជាសੰងឬឋានੰវិភិតជាសੰងនិងសាណੰជាដើមរមែងមិនមានចំពោះការអទេសៈយោវិភិតជាអេរមែងមានខ្លះក្រៅអំពីការអទេសៈយោវិភិតជាអេមានវិធីដូចនាមសព្ទទូទៅមិនប្រើវិធីរបស់សពនាមទេដូចរូបឧទាហរណ៍ថាពយៈពពាយៈដល់នៃក្នុងស្ត្រីអ្នកធ្លាប់មានគេស្រឡាញ់ពយៈពពាណੰដល់នៃស្ត្រីបុរសត្រកូលអ្នកធ្លាប់មានគេស្រឡាញ់ទាំងឡាយពយៈពពេក្នុងបុរសត្រកូលអ្នកធ្លាប់មានគេស្រឡាញ់ម្យ៉ាងទៀតវិធីរបស់សពនាមមានពិតរមែងមានក្នុងពហុពីហេសមាសរបស់សពនាមដែលមានអត្ថាទិសដោយចាក់សັບក្នុងសូត្រនេះសពនាមមានអត្ថាទិសមានដូចជាពពាទិសខាងកើតតក្កណាទិសខាងត្បូងជាដើមដែលមានរូបជាអត្ថលឹងក្នុងការពោលដល់អត្ថាទិសអ្នកសិក្សាគឺបីជ្រាបថាចាក់សັບក្នុងសូត្រនេះរមែងពោលដល់ការអទេសៈស្មឹងវិភិតជាសੰងសវិភិតជាសានិងណੰវិភិតសពវិភិតជាសានិងណੰវិភិតជាសੰងសាណੰខាងចុងសពនាមទាំងឡាយនោះផងម្យ៉ាងទៀតការអទេសៈស្មឹងវិភិតជាអាយៈនិងយាដោយសូត្រថាណេតាហេស្មិមាយយារមែងមាននិងការអទេសៈយោបថមាវិភិតជាអេស្មាវិភិតជាអាស្មឹងវិភិតជាអេសវិភិតជាអាយៈមិនមែនជាវិស័យរបស់សពនាមទាំងឡាយនោះដែលតាំងនៅក្នុងឋានៈជាអត្ថលិង្គព្រះអាចារ្យសម្ដែងវិគហៈពហុពីហេសមាថាតេខេណាសាចៈពពេសាចៈយៈតន្ត្រាលន្តិស្ថានទីឯណាតាំងនៅក្នុងចន្លោះនៃទិសខាងត្បូងជាមួយទិសខាងកើតក្នុងវិគហៈនេះកាលបើសម្រេចរូបជាបឋមវិភិតថាតេខេណពពាប៉ុន្តែព្រះអាចារ្យមិនសម្ដែងរូបបឋមវិភិតរបស់វិគហៈព្រោះជារូបដែលមិនប្រកាសក្នុងវិធីរបស់សពនាមតាមឆប់ឆប់ហ្នឹងលុបលោកនោះចាញ់លោកលន់តិចាញ់ដាក់ឡាំងវិញណាគណតបិតិនៅហ្នឹងវាកើតដាក់ប៉ុណ្ណឹងទៅបានណាគណណានិមន្តទេប្រហែលដូច្នោះទើបព្រះអាចារ្យសម្ដែងរូបថាតេខណៈពពេសੰងក្នុងទិសខាងកើតឈៀងខាងត្បូងតេខណៈពពេសានៃទិសខាងកើតឈៀងខាងត្បូងសំបីឧទាហរណ៍ថាអត្តរពពេសੰងក្នុងទិសខាងកើតឈៀងខាងជើងអត្តរពពេសានៃទិសខាងកើតឈៀងខាងជើងក្នុងឧទាហរណ៍នេះមានវិគហៈថាអត្តរសាចៈពពេសាចៈយតន្ត្រឡង្គសាយ៉ាងអត្តរពពាស្ថានទីណាតាំងនៅក្នុងចន្លោះនៃទិសខាងចុងជាមួយទិសខាងកើតស្ថានទីនោះឈ្មោះថាអត្តរពពាបងផានហៃឡាយពីកន្លែងនោះមកពីខាងលើ
ថ្ងៃហ្នឹងបើយល់មកអស់តែថ្ងៃស្អែកទៀតអស់ស្អែកយើងថ្ងៃសៅរ៍តែខានស្អែកនេះនេះកន្លែងនេះកន្លែងអ្នកសិក្សាក៏បីជ្រាបកណាប៉ុណ្ណឹងណាកណាបងថ្ងៃហ្នឹងនិមន្តប៉ុណ្ណឹងចាស់បងកណាទុក្ខបត្តាចនិទុក្ខាភយបត្តាចនិភយសោកបត្តាចនិសោកាហន្តុសัพពេបេបានិណោ